ជំរាបសួរនាងខ្ញុំឈ្មោះពីអ៊ីមីអាយុ24ឆ្នាំនាងខ្ញុំជានិស្សិតមកពីសាកលវិទ្យាល័យ Norton ផ្នែកវិទ្យាសាស្ត្រនាងខ្ញុំពិតជាមានសេចក្តីរីករាយមែនទែនដែលថ្ងៃនេះនាងខ្ញុំបានចូលរួមសិក្ខាសាលាមួយដែលនិយាយទាក់ទងទៅនឹងវិស័យពេទ្យហើយនាងខ្ញុំទទួលបានបទពិសោធន៍ជាច្រើនពីលោកគ្រូអ្នកគ្រូដែលបានធ្វើបទបង្ហាញនៅថ្ងៃនេះដែលលោកគ្រូអ្នកគ្រូមិនត្រឹមតែបង្រៀនឬក៏បង្ហាញខ្ញុំឲ្យខ្លាយទៅជាគ្រូពេទ្យដ៏ល្អមិនត្រឹមតែផ្នែកបច្ចេកទេសប៉ុន្តែទៅលើផ្នែកវិន័យសិលធម៌ទាក់ទងទៅនឹងក្រមសិលធម៌របស់គ្រូពេទ្យថែមទៀតដែលខ្ញុំជឿជាក់ថានៅថ្ងៃអនាគតគ្រប់អ្នកដែលបានចូលរួមសិក្ខាសាលាមួយនេះនឹងក្លាយទៅជាគ្រូពេទ្យដ៏ល្អមិនត្រឹមតែផ្នែកបច្ចេកទេសតែថែមទាំងផ្នែកសុជីវធម៌ថែមផងដែរមួយទៀតនាងខ្ញុំពិតជាមានសេចក្តីសោមនស្សខ្លាំងមែនទែនដែលថ្ងៃនេះនាងខ្ញុំអាចមានឱកាសស្គាល់នៅបណ្ណាល័យរបស់សម្ដេចម៉ែដែលកាលពីមុនមកខ្ញុំអត់ដែលមានឱកាសបានស្គាល់តទៅសោះហើយនាងខ្ញុំពិតជាចូលចិត្តនៅបណ្ណាល័យនេះខ្លាំងមែនទែនពីព្រោះខ្ញុំបានឃើញនៅអនុស្សាវរីយ៍របស់សម្ដេចម៉ែទាំងរូបថតឯកសារគ្រឿងប្រើប្រាស់ផ្សេងៗរបស់សម្ដេចម៉ែសម្ដេចតាក៏ដូចជាសម្ដេចសីហមុនីផងដែរនាងខ្ញុំសង្ឃឹមថាលើកក្រោយទៀតនឹងនៅតែមានកម្មវិធីនេះដដែលមិនថាសិក្ខាសាលាមិនថាការទស្សនានៅបណ្ណាល័យមួយនេះដើម្បីចែករំលែកឲ្យយុវជនខ្មែរជំនាន់ក្រោយអាចមានឱកាសស្គាល់បណ្ណាល័យនិងបានចូលរួមសិក្ខាសាលាស្ដាប់នៅដំបូន្មានល្អៗរបស់លោកគ្រូអ្នកគ្រូដែលនៅក្នុងវិស័យពេទ្យមួយនេះចា៎សូមអរគុណ